ជាហេតុធ្វើហេតុការនេះខ្លួនបានមកតាន់ឃើញបរិះនោះកំពុងតែធ្វើសកម្មភាពមកលើស្ត្រីរងគ្រោះពិតប្រាកដមែនក្រោយមកនឹងមានរបាយការណ៍ប្រាប់កម្លាំងនគរបាលអ្នកការដ្ឋាននគរបាលស្រុកភ្នំព្រឹកស្ថិតក្នុងភូមិអូថ្មីឃុំពេជ្រចន្ទាស្រុកភ្នំព្រឹកខេត្តបាត់ដំបងយោងតាមឲ្យដឹងពីខាងសមត្ថកិច្ចមូលដ្ឋានបានឲ្យដឹងនៅថ្ងៃកើតហេតុមានករណីចាប់អនិច្ចជនកើតឡើងចំនួន1លើកបង្កឡើងដោយជនសង្ស័យឈ្មោះវ៉